ខ្ញុំបាទលោកគ្រូមហាជុំសូមលំអិតលំអន់កាយក្រាបថ្វាយបង្គំដល់ព្រះធរណុធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដល់គង់គពបំផុតសូមធ្វើសេចក្តីគោរពរាប់អានយ៉ាងជ្រាលជ្រៅជាទីបំផុតថ្វាយប្រគេនជូនចំពោះសម្តេចទ្រង់អាយដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនកូនក្មួយសិស្សគុណទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតខ្ញុំបាទសូមទូទាយផ្ដើមដំបូងពីលោកអ្នកដែលកើតនៅឆ្នាំជូតបាទឆ្នាំជូតរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ859ពណ៌សំណាងគឺពណ៌ទង់ដែងណាបាទពណ៌សំណាងគឺពណ៌ទង់ដែងអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតសូមលោកអ្នក comment លេខ859បាទហើយ share វីដេអូលោកគ្រូ3ដងដាក់លេខ859លេខ859គឺជាលេខនាំលៀបនាំសំណាងសម្រាប់លោកអ្នកទាំងឡាយណាដែលកើតនៅឆ្នាំជូតហើយ comment លេខ859ហើយ share វីដេអូ3ដងដាក់លេខ859ទៅគឺមានលៀបមានជ័យហើយទទួលបានសុខសប្បាយលោកអ្នកដែលកើតឆ្នាំជូតសម្រាប់ថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីរបស់លោកអ្នកគឺល្អប្រសើរបាទលក់ចេញទិញចូលឬមួយក៏កម្មប្រកបនៅចំនួនជួញប្រែអីគឺបានល្អខ្លាំងថ្ងៃស្អែកហ្នឹងអត់មានបញ្ហាអីណាមួយដែលជាការរាំងស្ទះសម្រាប់លោកអ្នកទេអ្នកកើតឆ្នាំជូតបាទបើលក់ដូរដាច់បរោស៊ីក៏ល្អធ្វើដំណើរទៅទីចិត្តទីឆ្ងាយទោះបីលោកអ្នកអញ្ជើញទៅទីណាក៏ដោយក៏ទទួលបាននៅគេហៅថាភាពល្អប្រសើរបាទជួបតែនឹងសេចក្តីសុខជួបតែនឹងសេចក្តីចម្រើនអីអញ្ចឹងទៅហើយបើនិយាយពីសុខភាពលោកអ្នកដែលកើតឆ្នាំជូតនេះគឺមានសុខភាពល្អកម្លាំងមាំមួនថ្ងៃស្អែកហ្នឹងគឺល្អច្រើនណាបាទអ្នកកើតឆ្នាំជូតនិយាយរួមរាសីឡើងតែម្ដងហើយបើនិយាយពីគូស្នេហ៍វិញក៏មានភាពផ្អែមល្ហែមជោគជ័យរីកចម្រើនដែរហើយអ្នកកើតឆ្នាំជូតមករយៈនេះគឺដូចជាមិនសូវមានយីអុនប្រមាណទេមិនសូវមានងៅហេងប្រមាណទេបាទហើយឥឡូវនេះគឺមានងៅហេងមកវិញហើយមានហុងស៊ុយឡើងវិញហើយស្អែកអញ្ចឹងអ្នកកើតឆ្នាំជូតរាសីឡើងណាបាទអញ្ចឹងសូមធ្វើចិត្តឲ្យសប្បាយរីករាយសូមធ្វើចិត្តឲ្យល្អហើយតាំងចិត្តឲ្យសប្បាយដើម្បីទទួលលាភទទួលជ័យនៅថ្ងៃស្អែកហើយអ្នកកើតឆ្នាំជូតណាកុំភ្លេច comment លេខសំណាងគឺលេខ859ពណ៌សំណាងគឺពណ៌ប្រផេះអញ្ចឹងស្អែកពាក់អាវពណ៌ប្រផេះទៅយើងនឹងទទួលបាននៅលាភជ័យសុខសប្បាយកកបរីកចម្រើនចូលមកដល់ហើយបាទអញ្ចឹងអ្នកកើតឆ្នាំជូតកុំភ្លេច comment លេខ859ហើយពណ៌សំណាងពណ៌ប្រផេះណាមានលៀបមានលុយហូរចូលទាំងអស់គ្នាបាទបន្តមកទៀតខ្ញុំសូមទូទាយជូនដល់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវវិញម្ដងបាទឆ្នាំឆ្លូវរាសីសម្រាប់ថ្ងៃស្អែកឡើងខ្ពស់ត្រដែតដូចគ្នាបាទរាសីអ្នកកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ432បាទលេខ432ពណ៌សំណាងពណ៌ស្វាយលោកអ្នកដែលកើតឆ្នាំឆ្លូវសូម comment លេខ432បាទលេខសំណាង432ពណ៌សំណាងពណ៌ស្វាយនៅថ្ងៃស្អែកលោកអ្នកដែលកើតនៅឆ្នាំឆ្លូវបាទរាសីរបស់លោកអ្នកឡើងខ្លាំងណាស់បាទធ្វើអ្វីក៏បានកាក់កបធ្វើអីក៏បានរីកចម្រើនធ្វើអីក៏បានជោគជ័យដែរអ្នកកើតឆ្នាំឆ្លូវហើយបើការលក់ដូរគឺលក់ដាច់បាទមានភ្ញៀវមានអតិថិជនហូរចូលច្រើនអញ្ចឹងទៅហើយបើសិនជាថាការធ្វើការអីជាដើមក៏មានចវាយនីយអីក៏គេស្រឡាញ់អាណិតចូលចិត្តអីអញ្ចឹងទៅហើយស្អែកហ្នឹងក៏យើងសប្បាយចិត្តច្រើនដែរបាទសប្បាយចិត្តច្រើនបាទមានអ្នកដែលគេសើធ្វើអីក៏វាចេះតែរលូនទៅណាគំនិតប្រាជ្ញាភ្លឺថ្លាវាងវៃធ្វើអ្វីក៏បានកាក់កបអញ្ចឹងទៅហើយនៅថ្ងៃស្អែកនេះអ្នកកើតឆ្នាំឆ្លូវហ្នឹងនិយាយពីថា
បើអ្នកលក់ដូរគឺលក់ដាច់ហើយមានលុយហូរចូលទៀតណាបាទហើយប្តីក៏ស្រឡាញ់អីចឹងទៅណាសេចក្តីស្នេហាអីផ្អែមល្ហែមអីសុខភាពអីក៏ល្អអញ្ចឹងណាអ្នកកើតឆ្នាំឆ្លូវណាបាទអញ្ចឹងយើងចាប់ពីឥឡូវហ្នឹងទៅយើងធ្វើម៉េចយើងតាំងចិត្តឲ្យសុបាយយើងតាំងចិត្តឲ្យរីករាយទៅយើងតាំងណែអូគ្រូមហាជុំទូទាយថាឆ្នាំឆ្លូវហ្នឹងរាសីឡើងខ្លាំងណាបាទចឹងអញសុបាយចិត្តទៅអញរីករាយយប់នឹងដេកឲ្យលក់ទៅញញឹមទៅស្អែកឡើងលៀបចូលហើយណាបងប្អូនណាបាទអញ្ចឹងអ្នកកើតឆ្នាំឆ្លូវទាំងអស់អ្នកណាដែលចូលចិត្តគិតរឿងមិនល្អអ្នកណាដែលចូលចិត្តគិតរឿងអវិជ្ជមានអ្នកណាដែលចូលចិត្តគិតនៅរឿងដែលសៅមងក្នុងចិត្តច្រើនហ្នឹងគឺឈប់គិតទៅគិតតែរឿងល្អល្អទៅគឺយើងនឹងទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនហូរចូលមកហើយយើងធ្វើអីក៏បានកាក់កបមកវិញដែរអញ្ចឹងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំហ្នឹងគឺសប្បាយចិត្តត្រៀមទទួលយកលៀបសប្បាយចិត្តត្រៀមទទួលយកជ័យទាំងអស់គ្នាណាបាទហើយអ្នកដែលកើតឆ្នាំឆ្លូវហ្នឹងកុំភ្លេចណា comment លេខសំណាងគឺលេខ432បាទលេខ432ហើយពណ៌សំណាងពណ៌ស្វាយស្អែកអ្នកបើអ្នកឆ្នាំឆ្លូវបាទមានអាវពណ៌ស្វាយគួរពាក់អាវពណ៌ស្វាយពាក់ហើយមានលៀបមានជ័យពាក់ហើយទទួលបាននៅល្អប្រសើរហើយណាបងប្អូនណាបាទបន្តមកទៀតដល់លោកអ្នកដែលកើតនៅឆ្នាំខាលបាទខាលស្អែករាសីយើងក៏ឡើងខ្ពស់ដែរខាលបាទឆ្នាំខាលស្អែកក៏រាសីឡើងខ្ពស់ដែរលេខសំណាង756ពណ៌សំណាងពណ៌លឿងលោកអ្នកដែលកើតឆ្នាំខាលលេខសំណាង756ពណ៌សំណាងពណ៌លឿងថ្ងៃស្អែកនេះរាសីរបស់យើងឡើងខ្លាំងណាការលក់ដូររកស៊ីទំនិញទិញចូលហើយក៏ធ្វើអីបានកាក់កបច្រើនស្អែកនឹងបើកភ្នែកឡើងគឺលុយហូរចូលហ្មងអ្នកកើតឆ្នាំខាលរបស់ដែលលក់មិនដាច់របស់ដែលរាំងស្ទះកប់យូរអីហ្នឹងក៏លក់ចេញមកវិញដែរណាបាទអ្នកកើតឆ្នាំខាលអញ្ចឹងអ្នកកើតឆ្នាំខាលនេះថ្ងៃស្អែកគឺនឹងមានលៀបគឺនឹងមានជ័យហូរចូលហើយអញ្ចឹងត្រៀមខ្លួនដើម្បីទទួលលៀបត្រៀមខ្លួនទទួលនៅសេចក្តីចម្រើនជោគជ័យបងប្អូនណាបាទអញ្ចឹងអ្នកកើតឆ្នាំខាលទាំងអស់គឺលហេងខ្លាំងណានៅថ្ងៃស្អែកហ្នឹងហើយនៅថ្ងៃស្អែកនេះអ្នកកើតឆ្នាំខាលហ្នឹងគឺសុខភាពល្អបាទបើអ្នកឈឺជាវិញហើយលែងឈឺហើយហើយបើអ្នកឆ្លោះគ្នាជាមួយប្តីប្រពន្ធអីក៏លែងឆ្លោះដែរត្រូវរើគ្នាវិញហើយថ្ងៃស្អែកហ្នឹងបាទកាក់កបមកវិញត្រូវគ្នាវិញហើយលុយក៏ចូលឆ្លោះគ្នាក៏លែងឆ្លោះអាហ្នឹងគឺសុខហើយចម្រើនហើយលៀបជ័យហូរចូលហើយអញ្ចឹងសូមជូនពរណាបាទដល់អ្នកដែលកើតឆ្នាំខាលទាំងអស់ហ្នឹងសូមឲ្យល្អជោគជ័យទៅរីកចម្រើនតទៅមុខកាក់កបទៅធ្វើអីក៏បានល្អធ្វើអីក៏បានជោគជ័យដូចបំណងផងប្រាថ្នាទៅអញ្ចឹងសូមជូនពរដល់អ្នកកើតឆ្នាំខាលណាហេងហេងកាក់កបសំណាងល្អហើយកុំភ្លេច comment លេខសំណាងខាលលេខ756បាទលេខ756លេខលៀបលេខជ័យលេខសុខលេខចម្រើនទាំងអស់គ្នាបាទខ្ញុំសូមទូទាយជូនដល់លោកអ្នកដែលកើតឆ្នាំថោះបាទលោកអ្នកដែលកើតឆ្នាំថោះណាបាទបាទលោកអ្នកដែលកើតឆ្នាំថោះឆ្នាំថោះលេខសំណាងលេខ248បាទពណ៌សំណាងពណ៌បៃតងអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះសូមលោកអ្នក comment លេខ248ហើយពណ៌សំណាងពណ៌បៃតងរាសីរបស់លោកអ្នកមធ្យមនៅថ្ងៃស្អែកនឹងបាទរាសីមធ្យមពណ៌ឆ្នាំថោះបាទឆ្នាំថោះរាសីមធ្យមថ្ងៃស្អែកនឹងអញ្ចឹងអ្នកកើតឆ្នាំថោះការលក់ដូររកស៊ីគឺល្អអត់មានបញ្ហាណាមួយកើតឡើងធ្វើឲ្យយើងនឹងពិបាកធ្វើឲ្យយើងនឹងព្រួយធ្វើឲ្យយើងកើតទុកអត់មានអីទេការងាររកស៊ីអីគឺល្អហើយបើសិនជាឆ្នាំថោះស្អែកនឹងចង់ធ្វើដំណើរទៅណាទៅណីអីក៏ធ្វើទៅអត់មានអីដែលថា
ពិបាកអត់មានអីដែលដែលកើតទុកអីទេបាទអត់មានអីទេគឺល្អមែនទែនបាទធ្វើដំណើរធ្វើក៏ធ្វើទៅប៉ុន្តែអ្វីដែលត្រូវប្រយ័ត្នហ្នឹងគឺលោកអ្នកដែលកើតឆ្នាំថោះហ្នឹងគឺត្រូវថែរក្សាសុខភាពបាទដោយសារឆ្នាំថោះហ្នឹងគឺសុខភាពអត់ល្អទេនៅថ្ងៃស្អែកហ្នឹងបាទអ្នកខ្លះកើតឆ្នាំថោះគឺអត់ស្រួលខ្លួនចាប់ពីថ្ងៃហ្នឹងទៅហើយណាបាទអ្នកកើតឆ្នាំថោះគឺអ្នកខ្លះអត់ស្រួលខ្លួនចាប់ពីថ្ងៃហ្នឹងទៅហើយអញ្ចឹងថ្ងៃស្អែកអ្នកកើតឆ្នាំថោះហ្នឹងគឺត្រូវឈឺអញ្ចឹងសូមថែរក្សាសុខភាពឲ្យបានល្អបន្តិចណាបាទអ្នកកើតឆ្នាំថោះប៉ុន្តែខ្ញុំសូមជូនពរឲ្យអ្នកកើតឆ្នាំថោះហ្នឹងសុខភាពល្អទៅបើឈឺឲ្យជាទៅណាបាទអញ្ចឹងអ្នកកើតឆ្នាំថោះទាំងអស់សូមខមមិនលេខសំណាងគឺលេខ248ហើយពណ៌សំណាងគឺពណ៌បៃតងណាអ្នកកើតឆ្នាំថោះខមមិនលេខ248ហើយពណ៌សំណាងគឺពណ៌បៃតងលោកអ្នកនឹងមានលៀបលោកអ្នកនឹងមានជ័យលោកអ្នកនឹងលុយហូរចូលប៉ុន្តែលោកអ្នកនឹងឈឺណានៅថ្ងៃស្អែកនឹងប្រយ័ត្នថែរក្សាសុខភាពបន្តិចទៅអ្នកកើតឆ្នាំថោះបាទអញ្ចឹងកុំភ្លេចលេខសំណាងអ្នកកើតឆ្នាំថោះលេខប៉ុន្មានមិញលេខ248ពណ៌សំណាងពណ៌បៃតងសែវីដេអូ3ដងដាក់លេខ248នាំលៀបនាំជ័យនាំសំណាងល្អបាទបន្តមកទៀតខ្ញុំសុំទូទាយជូនលោកអ្នកកើតឆ្នាំរោងណាបាទកូនសវនគីមគាត់ឆ្នាំថោះគាត់ឈឺតាំងពីម្សិលមិនបាច់ចាំឈឺស្អែកឈឺតាំងពីម្សិលមិញហ្មងបាទអញ្ចឹងតាជូនពរឲ្យឆាប់ជាណាកូនសបនណាបាទអញ្ចឹងតាយើងបន្តដល់កូនដែលកើតឆ្នាំម្សាញ់បាទម្សាញ់អូរោងបាទសុំទោសរោងដល់រោងអីបាទអ្នកកើតឆ្នាំរោងវិញម្ដងបាទកូនចៅដែលកើតឆ្នាំរោងគឺលេខសំណាងគឺលេខ938បាទលេខសំណាងលេខ938ពណ៌សំណាងពណ៌ស៊ីលៀបអញ្ចឹងអ្នកដែលកើតឆ្នាំរោងខមមិនលេខ938បាទខមមិនលេខ938ហើយแชร์វីដេអូ3ដងដាក់លេខ938แชร์ចេញ3ដងដាក់លេខ938លោកអ្នកនឹងមានលៀបមានជ័យលោកអ្នកនឹងបានកាក់កបបាទអញ្ចឹងឆ្នាំរោងលេខសំណាង938ពណ៌សំណាងគឺពណ៌ស៊ីលៀបបាទលោកអ្នកដែលកើតឆ្នាំរោងរាសីថ្ងៃស្អែកនេះរៀងមិនសូវជាល្អប្រមាណទេដោយសារស្អែកនឹងបើមិនប្រយ័ត្នទេបើកភ្នែកឡើងក្តៅក្រហាយមានរឿងហ្មងបាទអញ្ចឹងអ្នកកើតឆ្នាំរោងនៅថ្ងៃស្អែកនេះសូមឲ្យអត់ធ្មត់បាទសូមឲ្យអត់ធ្មត់ឲ្យបានណាខំមាត់សង្កត់ចិត្តទោះបីណាថាអីទោះបីណានិយាយអីក៏កុំតបកុំតកុំខ្វល់ជាមួយដែរអញ្ចឹងអ្នកកើតឆ្នាំរោងគឺស្អែកនឹងគឺត្រូវធ្វើម៉េចទប់ចិត្តទប់អារម្មណ៍ឲ្យបានទប់ចិត្តទប់អារម្មណ៍ឲ្យបានហើយគឺថាថ្នមចិត្តថ្នមកាយឲ្យបានណាបាទកុំឲ្យអាក្តីទោសៈមោហៈហ្នឹងវាចូលមកនៅក្នុងខ្លួនយើងណាបងប្អូនបាទពីព្រោះថាឆ្នាំរោងហ្នឹងនៅថ្ងៃស្អែកហ្នឹងលោកអ្នកនឹងមានរឿងមួម៉ៅច្រើនថារឿងដែលមួម៉ៅហ្នឹងគឺបណ្ដាលមកពីគេចំណែននិន្ទាឈ្នាននេះគេលៀបពណ៌យើងហ្នឹងអញ្ចឹងតែគេចំណែននិន្ទាឈ្នាននេះគេលៀបពណ៌យើងហើយយើងជួបនៅរឿងហ្នឹងហើយគឺយើងអត់សប្បាយចិត្តទេតែអត់សប្បាយចិត្តទេចាប់ដើមឆេះដុំហ្នឹងកាលតែឆេះដុំហ្នឹងផ្ទុះហ្នឹងផ្ទុះហ្នឹងតែផ្ទុះមានរឿងប៉ុន្តែយើងត្រូវចាំថាឆ្នាំរោងយើងជាឆ្នាំដែលឆុងបាទឆ្នាំរោងឆុងខ្លាំងនៅក្នុងឆ្នាំ2024ដោយសារជន់រោងបាទរោងជន់ហើយអញ្ចឹងទៅតែយើងមិនចេះអត់ធ្មត់ទេតែយើងមិនចេះអត់ជាស្រ័យឲ្យខ្លួនឯងទេគឺពិបាកបន្តិចហ៎បាទគេនិយាយដើមយើងមែនគេរួចហើយប៉ុន្តែយើងតែផ្ទុះទៅអាហ្នឹងគឺយើងមានរឿងមានរ៉ាវកើតឡើងអញ្ចឹងអ្នកកើតឆ្នាំរោងគឺត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់
ទោះបីណាគេចាក់រុកក៏ដោយអាណាគេប្រឆិតប្រឈៀងក៏ដោយអាណាគេឌៀមដាមក៏ដោយអាណាគេអីក៏ដោយកុំតបតកុំខ្វល់ហើយបើមិនដូច្នោះទេគឺនឹងមានបញ្ហាកើតឡើងហើយបាទនឹងមានបញ្ហាកើតឡើងហើយអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកំពុងកើតឆ្នាំរោងហ្នឹងគឺត្រូវតែត្រៀមចិត្តថាអញត្រូវអត់ធ្មត់បាទត្រៀមចិត្តថាអញនឹងត្រូវអត់ធ្មត់បើមិនអត់ធ្មត់ទេគឺនឹងជួបនៅបញ្ហាកើតឡើងអញ្ចឹងបញ្ហាដែលកើតឡើងហ្នឹងគឺបញ្ហាធំណាស់បាទអញ្ចឹងតមចិត្តតមកាយឲ្យបានណាបើមិនតមចិត្តតមកាយទេគឺនឹងមិនជួបនៅរឿងល្អទេអូបាទអញ្ចឹងអ្នកកើតឆ្នាំរោងគឺសុំឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់តមចិត្តតមកាយសង្រួមណាសង្រួមមែនតើណាកុំតបតណាទោះបីណាគេមកស្ដីណាគេមកជេរណាគេមកឌៀមដាមអីក៏កុំទៅឌៀមដាមជេរអីជាមួយដែរណាតែវាហត់ទៅលែងឌៀមដាមលែងជេរហើយបាទកុំទៅខ្វល់ប្រយ័ត្នគេមកស្ងាត់ស្ងាត់ឌៀមដាមឯងដាក់ប្រាវអានឹងយើងអ្នកខុសហើយណាព្រោះរាសីយើងនៅក្នុងឆ្នាំនឹងយើងហាមណានៅឲ្យស្ងៀមកុំតបតឲ្យសោះកាលណាតែមិនស្ងៀមទេគឺនឹងពិបាកអីបាទមិនល្អទេអញ្ចឹងអ្នកកើតឆ្នាំរោងគឺត្រូវតែធ្វើម៉េចអត់ធ្មត់កុំតបតភាសាខ្មែរយើងគេថាចាញ់ជាព្រះឈ្នះជាមារអញ្ចឹងណាចាញ់ណាឈ្នះឲ្យវាខ្លាយទៅជាមារទៅយើងឈ្នះហើយយើងចាញ់ជាព្រះហើយណាបងប្អូនណាបាទអញ្ចឹងសូមជំរាបអ្នកកើតឆ្នាំរោងត្រូវមានការប្រុងប្រយ័ត្នខ្ពស់បន្តិចនៅថ្ងៃស្អែកហ្នឹងហើយបើមិនមានការប្រុងប្រយ័ត្នឲ្យខ្ពស់ទេគឺដឹងថាមានចំនួនឈ្លោះទាស់តែងគ្នាមានបញ្ហាកើតឡើងបាទអញ្ចឹងអ្នកកើតឆ្នាំរោងគឺលោកអ្នកខមមិនលេខសំណាងគឺលេខ938ហើយពណ៌សំណាងគឺពណ៌ស៊ីលៀបបាទពណ៌ស៊ីលៀបឆ្នាំរោងហ្នឹងបាទអញ្ចឹងអ្នកដែលកើតឆ្នាំរោងខមមិនលេខសំណាងលេខ938ពណ៌សំណាងពណ៌ស៊ីលៀបអញ្ចឹងការលក់ដូររកស៊ីអ្វីអត់សំខាន់ទេគឺសំខាន់ថាគឺចូលមកភ្លាមស្អែកហ្នឹងគឺអាចមានគេចំណាយនឹងទាឈ្នះនេះគេនិយាយដើមហើយយើងវាក្តៅក្រហាយបាទយើងវាក្តៅក្រហាយចឹងយើងកុំក្តៅក្រហាយយើងកុំតបតឲ្យសោះកាលណាតែក្តៅក្រហាយកាលណាតែតបតអាហ្នឹងកុនណាបាទកុនហ្នឹងកុនយ៉ាងម៉េចមានរឿងមកគេឌៀមដាមដាក់ឯងដាក់ប្រៅឯងអ្នកខុសណាគេជេរយើងជេរគេវិញយើងអ្នកខុសបាទអាអ្នកជេររួចខ្លួនអាអ្នកតខុសចឹងឯងជេរតែឯងទៅឯងឌៀមដាមតែឯងទៅឯងធ្វើអីធ្វើតែឯងទៅកុំតឲ្យសោះណាបងប្អូនណាបាទចឹងអ្នកកើតឆ្នាំរោងគឺត្រូវតែប្រយ័ត្ននៅថ្ងៃស្អែកហ្នឹងប្រយ័ត្នដូចខ្ញុំបានជម្រាបជូនចឹងណាបាទប្រយ័ត្នឲ្យបានខ្ពស់បន្តិចហើយឥឡូវនេះសូមបញ្ចប់ណាលោកអ្នកកូនចៅកើតឆ្នាំរោងលេខសំណាងគឺលេខ938ពណ៌សំណាងពណ៌ស៊ីលៀបស្អែករអាវពណ៌ស៊ីលៀបពាក់ឲ្យមានលៀបមានសំណាងបងប្អូនកូនក្មួយបន្តទៀតដល់ឆ្នាំម្សាញ់បាទម្សាញ់លេខសំណាងគឺលេខ164ពណ៌សំណាងពណ៌ផ្កាតំបៃព្រៃបាទពណ៌តំបៃព្រៃណាឆ្នាំម្សាញ់ហើយនៅថ្ងៃស្អែកនេះលោកអ្នកកើតឆ្នាំម្សាញ់លេខសំណាង164រាសីរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់នៅថ្ងៃស្អែកនេះរាសីមធ្យមរាសីមធ្យមឆ្នាំម្សាញ់បាទអញ្ចឹងឆ្នាំម្សាញ់រាសីមធ្យមលេខសំណាង164ពណ៌សំណាងពណ៌ផ្កាត្របៃព្រៃអញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់សូមលោកអ្នកខមមិនបាទខមមិនលេខសំណាងមួយគឺលេខ164បាទពណ៌សំណាងគឺពណ៌ផ្កាត្របៃព្រៃអញ្ចឹងស្អែកពាក់អាវពណ៌ផ្កាត្របៃព្រៃទៅនឹងមានលៀបមានជ័យនិងសុខសប្បាយហើយអញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់នៅថ្ងៃស្អែកនេះលោកអ្នកប្រយ័ត្ននៅក្នុងការធ្វើដំណើរ
លោកអ្នកប្រយ័ត្ននៅក្នុងការធ្វើដំណើរបន្តិចណាបាទទោះបីជាផ្លូវចិត្តទោះបីជាផ្លូវឆ្ងាយទោះបីជាយ៉ាងម៉េចក៏ដោយគឺលោកអ្នកត្រូវមានការប្រុងប្រយ័ត្នហើយបើថ្ងៃស្អែកនេះបើមិនចាំបាច់ទេខ្ញុំសូមឲ្យលោកអ្នកកុំចេញទៅណាឆ្ងាយអីឲ្យលោកអ្នកនៅក្នុងផ្ទះទៅកុំទៅណាឆ្ងាយអីស្អែកនឹងសងំនៅក្នុងផ្ទះទៅណាបាទប៉ុន្តែបើសិនជាចាំបាច់ត្រូវចេញទៅទៅផ្សារទៅធ្វើការយកកូនចេញពីសាលារៀនអីជាដើមហ្នឹងអាហ្នឹងលោកអ្នកត្រូវទៅធ្វើម៉េចត្រូវមានការប្រុងប្រយ័ត្នណាការបើកបោក៏ដោយការដើរក៏ដោយការអីក៏ដោយត្រូវមានការប្រុងប្រយ័ត្នខ្ពស់បន្តិចព្រោះថ្ងៃស្អែកហ្នឹងលេខអត់សូវល្អទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ហ្នឹងបាទអញ្ចឹងសូមឲ្យលោកអ្នកប្រយ័ត្ននៅក្នុងការធ្វើដំណើរហើយបើមិនសំខាន់ទេមិនបាច់ចេញទៅណាទេពឹងឲ្យអ្នកផ្សេងគេទៅជួយយកឲ្យទៅណាបាទអញ្ចឹងខ្ញុំសូមជូនពរដល់អ្នកដែលកើតឆ្នាំម្សាញ់ទាំងអស់ហ្នឹងសូមឲ្យទទួលបានលាភជ័យសុខសប្បាយហើយក៏កាក់កោបហើយក៏រោស៊ីមានបានហើយក៏ជោគជ័យដូចបំងពងប្រាថ្នាទៅហើយខ្ញុំសូមជម្រាបជូនបន្តិចបងប្អូនកូនក្មួយអ្នកដែលមិនទាន់លៀងសើយទេគឺត្រូវតែប្រញាប់លៀងសើយឲ្យហើយបាទលោកអ្នកដែលកើតឆ្នាំមមីរាសីរបស់យើងសម្រាប់ថ្ងៃស្អែកនេះគឺរាសីឡើងខ្ពស់ត្រដែតបាទអ្នកកើតឆ្នាំមមីរាសីរបស់យើងនៅថ្ងៃស្អែកនេះឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ578ពណ៌សំណាងពណ៌ទឹកក្រូចអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីសូមលោកអ្នកខមមិនលេខ578បាទលេខសំណាងលេខ578ពណ៌សំណាងគឺពណ៌ទឹកក្រូចណាបាទអញ្ចឹងអ្នកដែលកើតឆ្នាំមមីណារាសីរបស់លោកអ្នកស្អែកល្អណាស់បាទរាសីឡើងលោកអ្នកធ្វើអីក៏បានកាក់កបលោកអ្នកធ្វើអីក៏បានរីកចម្រើនហើយលោកអ្នកចម្រើនជោគជ័យហើយលោកអ្នកហេងទៀតអញ្ចឹងឆ្នាំមមីនៅថ្ងៃស្អែកល្អច្រើនជោគជ័យច្រើនហើយក៏រីករាយច្រើនផងដែរអញ្ចឹងសូមជូនពរដល់លោកអ្នកដែលកើតឆ្នាំមមីទាំងអស់សូមបានល្អជោគជ័យណាស់ហើយកុំភ្លេចលេខសំណាងគឺលេខ578ហើយលោកអ្នកពាក់អាវពណ៌ទឹកក្រូចបាទនឹងមានលៀបនឹងមានសំណាងហើយនឹងហេងច្រើនផងដែរបន្តមកទៀតខ្ញុំបាទសូមទូទាយជូនណាខ្ញុំបាទសូមទូទាយជូនដល់លោកអ្នកដែលកើតនៅឆ្នាំមមែបាទមមែលេខសំណាងគឺលេខ406ឆ្នាំមមែលេខសំណាងលេខ406ណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមែខមមិនលេខ406ហើយแชร์វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ406បាទខមមិនឲ្យแชร์3ដងយកលៀបយកសំណាងណាបាទលេខសំណាងឆ្នាំមមែលេខ406ពណ៌សំណាងពណ៌ព្រីងទុំរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះឡើងខ្ពស់ត្រដែតបាទឆ្នាំមមែឡើងខ្ពស់ត្រដែតការងារលក់ដូររកស៊ីចំនួនជួញដូរអីនៅថ្ងៃស្អែកគឺល្អលុយហូរចូលណាបាទធ្វើអីក៏បានកាក់កបស្អែកផ្ទុះលុយណាចាំទទួលលុយទៅអ្នកកើតឆ្នាំមមែហេងហើយក៏កាក់កបផងដែរហើយលោកអ្នកនៅថ្ងៃស្អែកហ្នឹងមមែគឺល្អណាស់ណាបាទទាំងមុខរបរទាំងការងារទាំងសុខភាពទាំងសេចក្តីស្នេហាទាំងអីហ្នឹងគឺបានល្អប្រពៃណាស់អញ្ចឹងយើងដែលកើតឆ្នាំមមែចង់ល្អដូចមាត់គ្រូមហាជុំមានតែខមមិនលេខសំណាងទៅដើម្បីជូនពើខ្លួនឯងហើយแชร์វីដេអូ3ដងជូនពើខ្លួនឯងទៅកាក់កបរីកចម្រើនហើយបន្តមកទៀតខ្ញុំសូមទូទាយជូនដល់កូនចៅដែលកើតឆ្នាំវើកវិញម្ដងបាទវើកឆ្នាំវើករាសីរបស់យើងនៅថ្ងៃស្អែកហ្នឹងគឺឡើងខ្ពស់ត្រដែតដូចគ្នាលេខសំណាង674ពណ៌សំណាងពណ៌ប្រាក់ទឹកប្រាក់ណាពណ៌ទឹកប្រាក់បងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំវើកលេខសំណាង674ពណ៌សំណាងគឺពណ៌ទឹកប្រាក់ខមមិនលេខ674សម្រាប់អ្នកកើតឆ្នាំវើកแชร์វីដេអូ3ដងដាក់លេខ674បាទហើយស្អែករកអាវពណ៌ទឹកប្រាក់ពាក់
នាំលៀបនាំជ័យនាំសុខនាំចម្រើនដល់លោកអ្នករាសីរបស់លោកអ្នកសម្រាប់ថ្ងៃស្អែកហ្នឹងគឺល្អបាទរាសីល្អណាស់នៅថ្ងៃស្អែកហ្នឹងអញ្ចឹងការលក់ដូរការរកស៊ីអីក៏បានចំនួនជួញប្រែអីល្អច្រើនបាទសុខភាពល្អអីល្អទាំងអស់និយាយស្អែកល្អគ្រប់មុខហ្មងអ្នកកើតឆ្នាំវើកនឹងណាបាទអ្នកកើតឆ្នាំវើកគឺល្អគ្រប់យ៉ាងហ្មងអញ្ចឹងជូនពរឲ្យអ្នកកើតឆ្នាំវើកទាំងអស់បានសុខបានចម្រើនកកបរីកចម្រើនទាំងអស់គ្នាខ្ញុំសូមទស្សន៍ទាយជូនដល់លោកអ្នកដែលកើតនៅឆ្នាំរកាបាទឆ្នាំរកាលេខសំណាងគឺលេខ988ពណ៌សំណាងពណ៌ពងមាន់បាទអញ្ចឹងអ្នកដែលកើតឆ្នាំរកាសូមខមមិនលេខ988ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ988ឆ្នាំរកានៅថ្ងៃស្អែកហ្នឹងគឺគេហៅថាបាទថ្ងៃស្អែកហ្នឹងគឺយ៉ាងម៉េចទៅចាំប្រាប់តទៀតអានខមមិនកូននេះមួយកូនណារិនសាឡននេះបាទសួស្តីលោកគ្រូកូនចៅជាវឈុតលៀងសើយរួចហើយតាំងពីលៀងសើយហើយរកស៊ីកាក់កបក្រនបើតែល្ងាចមិញខ្ញុំភ្លេចយកទុកឥឡូវកូនខ្ញុំគាត់យកទៅដុសខ្លួនគាត់ដែរឥឡូវត្រូវធ្វើយ៉ាងម៉េចតាមអត់មានធ្វើយ៉ាងម៉េចទេជាវមួយឈុតទៀតជាវមួយឈុតទៀតទៅគឺវាលែងបរិសុទ្ធហើយលោកឡំបាត់ហើយណាចឹងខុសតំណមណាមានតែជាវមួយឈុតទៀតទេកូនជាវមួយឈុតទៀតទៅបាទជាវមួយឈុតទៀតទៅណាអូសារាមុតទីកៅហុលឯបាត់មុខបាត់មាត់យូកូនអើយកូនអត់ដែរឃើញចូលមើលលោកឪឡាយសោះបាត់ឈឹងចេះឆ្ងល់បាត់កូនតើណាបាទឥឡូវបានចូលមកសុបាយចិត្តតើឥឡូវអ្នកកើតឆ្នាំរកាលេខសំណាង988ពណ៌សំណាងគឺពណ៌ពងមាន់ណាបាទពណ៌ពងមាន់អ្នកកើតឆ្នាំរកាថ្ងៃស្អែកនេះរាសីយើងមកជុំណាការងាររកស៊ីលក់ដូរអីអត់មានបញ្ហាអីទេប៉ុន្តែគ្រាន់តែខ្វះអ្នកយល់ចិត្តឆ្នាំរកាណាខ្វះអ្នកយល់ចិត្តធ្វើអីក៏គេអត់យល់ចិត្តណាធ្វើអីក៏គេអត់ប្រសើរណាបាទហើយមានបញ្ហាច្រើនឆ្នាំរកាស្អែកនឹងអញ្ចឹងទប់ចិត្តកុំឆាវឆាវណាបាទទប់ចិត្តកុំឆាវឆាវអញ្ចឹងឆ្នាំរកាខ្វះអ្នកយល់ចិត្តហើយឆាវឆាវច្រើនអញ្ចឹងកុំគេហៅថាកុំខ្វល់ណាណាមិនមិនទៅណាអីអីទៅកុំទៅកើតទុកពេកណាបាទអញ្ចឹងសូមជូនពរឲ្យបានសុខសប្បាយអ្នកកើតឆ្នាំលកាណាបាទអរគុណច្រើនអ្នកកើតឆ្នាំលកាអញ្ចឹងលេខសំណាង988ពណ៌សំណាងពណ៌ពងមាន់ណា share វីដេអូ3ដងដាក់លេខសំណាងផងបាទបន្តមកទៀតសូមទស្សន៍ទាយជូនដល់លោកអ្នកដែលកើតឆ្នាំចបាទឆ្នាំចលេខសំណាងគឺលេខ495ពណ៌សំណាងពណ៌ផ្ទៃមេឃរាសីលោកអ្នកស្អែកមធ្យមអ្នកកើតឆ្នាំចណាបាទប៉ុន្តែអ្នកកើតឆ្នាំចនៅថ្ងៃស្អែកនេះគឺត្រូវប្រុងប្រយ័ត្នប្រយ័ត្នឆ្លោះគ្នាឆ្លោះគ្នាអត់មានឆ្លោះណាឆ្ងាយពីប្តីប្រពន្ធកូនចៅឯងនឹងទេបាទអញ្ចឹងអ្នកកើតឆ្នាំលកាអ្នកកើតឆ្នាំចបាទស្អែកត្រូវតែប្រយ័ត្នទប់ចិត្តទប់អារម្មណ៍ហើយប្រយ័ត្នឆ្លោះគ្នាណាកូនចៅណាប្រយ័ត្នឆ្លោះគ្នាអញ្ចឹងស្អែកគេថាលេខត្រូវឆ្លោះគ្នាហើយប៉ុន្តែយើងកុំឆ្លោះគ្នាអញ្ចឹងកាលណាយើងមិនឆ្លោះគ្នាទេគឺយើងបានល្អប្រសើរហើយណាបងប្អូនណាបាទអញ្ចឹងអ្នកកើតឆ្នាំចគឺទប់ចិត្តទប់អារម្មណ៍កុំឆ្លោះគ្នាព្រោះឆ្លោះគ្នាមិនមែនឆ្លោះមួយគ្រូមហាជុំទេគឺឆ្លោះមួយក្រុមគ្រួសារយើងនឹងអញ្ចឹងលេខសំណាងលេខ495ពណ៌សំណាងពណ៌ផ្ទៃមេឃណាបងប្អូនណាបាទហើយសូមជាបន្តទៀតគឺលោកអ្នកដែលកើតនៅឆ្នាំកុលឆ្នាំកូនពៅគេគឺលេខសំណាងគឺលេខ692ពណ៌សំណាងពណ៌ស្លែអ្នកកើតឆ្នាំកុលនៅថ្ងៃស្អែកនេះគឺបើអ្នកលក់ដូរលក់មិនសូវដាច់ទេស្អែកហ្នឹងបាទគេហៅស្ទះលុយណាតែលក់អត់ដាច់អត់លុយហ៎បាទលក់ដូរអត់ដាច់ទេស្ទះហើយបាទស្ទះលុយហើយអញ
ចឹងអ្នកកើតឆ្នាំកុលលេខសំណាង692បាទអ្នកកើតឆ្នាំកុលលេខសំណាង962ពណ៌សំណាងពណ៌ស្លែស្អែកនឹងគឺលោកអ្នកបើជាអ្នកលក់ដូរអីគឺលក់អត់សូវដាច់ទេបាទដឹងយ៉ាងម៉េចដែរថ្ងៃប្រហោះមិនបានលក់មិនដាច់អាណាទៅដឹងបរិស័យគេថាយើងលក់មិនដាច់ហើយកាលណាទៅលក់អត់ដាច់វាអត់សុបាយចិត្តអ្នកកាលណាទៅលក់មិនដាច់វាអត់សូវរីករាយកាលណាលក់អត់ដាច់វាស្ទះលុយចឹងស្អែកត្រូវស្ទះលុយច្រើនហើយបងប្អូនណាបាទចឹងអត់មានអីទេមានតែការជូនពរឲ្យបងប្អូនទាំងអស់មានលាភមានជ័យសុខសบายសំណាងល្អជូនពរសុខសบายកាក់កបហើយក៏មានលាភមានជ័យទៅខ្ញុំប្រហែលថ្ងៃនេះខ្ញុំបោះស្នែឲ្យគេច្រើនមែនតើបាទហើយខ្ញុំក៏មិនសូវសบายចិត្តអីប៉ុន្មានដែរប៉ុន្តែខ្ញុំប្រខំចិត្តនៅក្នុងការបោះស្នែឲ្យបងប្អូនគេអ្នកចងយើងអ្នកស្រីដល់ពេលចឹងទៅកាលណាតែគេចងឲ្យយើងស្រីឲ្យចឹងទៅអ្នកដែលមករហូតខ្ញុំហ្នឹងគាត់សុបាយចិត្តហើយអូម៉ាថាប្តីគាត់គេធ្វើស្នែគេអីចឹងទៅហើយបន្ទាប់មកខ្ញុំហ្នឹងអ្នកស្រីបាទព្រោះមានអ្នកមួយចំនួនហ្នឹងមិនដឹងគាត់ខួរក្បាលគិតពីអីទេគាត់ធ្វើស្នែឲ្យគេធ្វើស្នែឲ្យគេណាបាទហើយចឹងគាត់ធ្វើស្នែឲ្យគេដូចថាបើធ្វើឲ្យប្តីស្រឡាញ់ប្រពន្ធអីអញ្ចឹងអាហ្នឹងមិនអីណាគាត់ធ្វើឲ្យនារីផ្សេងដើម្បីទៅយកប្តីគេបាទគាត់ធ្វើស្នែឲ្យគេទៅយកប្តីគេដល់ពេលគេធ្វើឲ្យប្តីគេត្រូវស្នែទៅវាកើតរោគមួយវាស្អប់ប្រពន្ធស្អប់ដល់ទាំងកូនទៀតណាហើយខែមួយម្សិលថ្ងៃមិញហ្នឹងខ្ញុំជួយបានមួយមិនម្សិលមិញមិនថ្ងៃមិនថ្ងៃមិញទេម្សិលមិញគឺធ្វើស្នែសាហាវមែនតើហ្មងណាយករូបហ្នឹងទៅកប់នៅដីយករូបទៅកប់នៅដីហើយអញ្ចឹងខ្ញុំគ្រូមហាជុំគាត់មកទស្សន៍ទាញខ្ញុំគាត់ថាលោកឪប្តីខ្ញុំប្លែកមែនតើមួយរយៈហ្នឹងគាត់គាត់ប្រាប់ខ្ញុំប៉ុណ្ណឹងខ្ញុំក៏គុណគូមើលទៅរាប់មៀមដៃមើលទៅខ្ញុំឃើញថាគ្រូសាស្ត្ររបស់ខ្លួនឯងមានអ្នកទី3ចូលមកជ្រៀតជ្រែកបាទហើយស្នែដែលដាក់នោះខ្លាំងជាងឈាមរដូវទៀតស្នែដែលដាក់នោះខ្លាំងជាងឈាមរដូវទៀតហើយគាត់ថាលោកឪពិតណាស់ខ្ញុំឥឡូវពិបាកវេទនាណាស់ប្តីខ្ញុំធ្វើបលិសបាទឥឡូវត្រូវស្នែគេខ្លាំងមែនតើលោកគ្រូខ្ញុំនឹងនិយាយប្រាប់ខ្ញុំថាស្នែនេះស្នែធ្វើឲ្យស្អប់មែនអូនណាមិនស្អប់តែកូនឯងស្អប់ដល់ទាំងកូនទៀតអញ្ចឹងប្តីដែលធ្លាប់តែស្រឡាញ់ប្តីដែលធ្លាប់តែមានទំនួលខុសត្រូវជាមួយនឹងភរិយាជាមួយនឹងកូនប្តីដែលធ្លាប់តែស្រឡាញ់យកចិត្តទុកដាក់កូនចៅអីអញ្ចឹងស្រឡាញ់ណាកូនវាប្រែមក180ដឺក្រេកូនយល់ទេសុកសុកប្តីដែលកំពុងឲ្យស្រឡាញ់យើងសុកសុកប្តីដែលកំពុងតែរីករាយកំពុងតែល្អកល្អឿនមានសុភមង្គលក្នុងក្រុមគ្រួសារស្រាប់តែគាត់ប្លែកស្រាប់តែគាត់ប្លែកគាត់បែរខ្នងដេកបែរខ្នងហើយវាបែរជាចោតប្រពន្ធហ្នឹងចោតប្រពន្ធហ្នឹងថាមានសហាយចោតប្រពន្ធថាមានសហាយចោតប្រពន្ធថាមានសហាយហើយវាចោតអាកូនរបស់ប្រពន្ធហ្នឹងអាកូនឯងរស់នៅជាមួយគ្នាមើលថែគ្នាហ្នឹងចោតថាកូនហ្នឹងមិនមែនកូនរបស់ខ្លួនឯងឯងកូនរបស់ប្រុសសហាយទៀតកូនរបស់ប្រុសសហាយទៀតឧទាហរណ៍ថាប្តីប្រពន្ធហ្នឹងពីមុនល្អកល្អឿនស្រឡាញ់គ្នាដល់ពេលវាមានអ្នកទី3ចូលមកជ្រៀតជ្រែកមកអាអ្នកទី3វាទៅធ្វើស្នែវាទៅធ្វើស្នែហ្នឹងអាស្នែហ្នឹងខ្លាំងជាងឈាមរដូវទៀតចាំខ្ញុំប្រាប់បងប្អូនរបៀបគេធ្វើហ្នឹងខ្លាំងជាងឈាមរដូវទៀតអាឈាមរដូវគ្រាន់តែងប់ងល់ហើយនឹកតែគេទេណាអូម៉ារ៉ាប្តីយើងអញ្ចឹងគេដាក់ឈាមរដូវគេមានស្នែឈាមរដូវអញ្ចឹងទៅ
អញ្ចឹងវាងប់ហ៎វាងប់នឹកឃើញតែគេទេប៉ុន្តែអាស្នែប្រភេទមួយទៀតហ្នឹងអានឹងមិនត្រឹមតែងប់នឹកឃើញតែគេហើយវាខ្លាំងវាសាហាវទៀតបាទខ្លាំងសាហាវហ្នឹងបានន័យថាប្រពន្ធកំពុងឲ្យស្រឡាញ់ហ្នឹងវាលែងស្រឡាញ់វាទៅចោតប្រពន្ធទៀតណាវាចោតប្រពន្ធថាប្រពន្ធហ្នឹងមានសាហាយថាប្រពន្ធហ្នឹងមានសាហាយថាប្រពន្ធហ្នឹងក្បត់មានសាហាយហើយអាកូនដែលស្រឡាញ់ពីមុនមកហ្នឹងវាប្រែទៅគិតទៀតថាកូនងែងទាំងអស់ហ្នឹងសុំទោសណាប្រើពាក្យថាកូនអ្នកឯងទាំងអស់ហ្នឹងគឺសិតតែជាកូនប្រុសសាហាយវាមិនមែនកូនបោះខ្លួនឯងវាងប់ខ្លាំងពេកទៅគាត់មកយំឲ្យខ្ញុំជួយបាទមកពីខាងអំពែភ្នំខេត្តកំពង់ស្ពឺមកឲ្យខ្ញុំជួយខ្ញុំក៏គុនគូមកទៅខ្ញុំថានាងប្តីនាងឯងនេះគឺត្រូវស្នែសាហាវណាស់ទី1គេយកស្មាតោះណាបងប្អូនខ្ញុំសូមជំរាបគេយកអាខ្លាញ់របស់ខ្មោចតៃហោងណាបាទគេយកអាខ្លាញ់របស់ខ្មោចតៃហោងនឹងយកមកលាបជាមួយនឹងកមួនហើយគេសូនបញ្ចូលគ្នាហើយគេចាក់ដើម្បីអីឲ្យចំបេះដូងទៅធ្លុះទៅឲ្យវាបេះដូងនឹងបេះដូងមកថាប្តីប្រពន្ធនឹងឲ្យវាបែកខ្ចាយពីគ្នាណាបងប្អូនណាបាទប៉ុន្តែអ្នកដែលធ្វើស្នែនឹងគ្រូនឹងខាតអាយុគេមិនធ្វើទេហើយគេយកអាកមួននឹងយកមកអាកមួនដែលគេសូនហ្នឹងបាទគឺគេយកមកកប់នៅក្នុងផ្ទះរបស់ភិក្ខីខាងប្រុសហ្នឹងអញ្ចឹងខ្ញុំប្រាប់ថាឥឡូវនេះកូនឯងទៅរកឲ្យឃើញទៅកាយឲ្យឃើញទៅកាយឲ្យឃើញនៅជ្រុងលបងខាងឆ្វេងដៃគឺគេកប់ឯព្រោះក្បួនគេកប់ខាងឆ្វេងដៃបែរមុខចេញនៅជ្រុងលបងចឹងកូនឯងទៅមើលកន្លែងណាដែលមើលទៅមិនទំនងដែលមានដីថ្មីថ្មីកូនឯងទៅកាយមកអញ្ចឹងខ្ញុំប្រាប់គាត់ម្សិលមិញហ្នឹងគាត់ចេញពីខ្ញុំទៅគាត់ទៅកាយមែនគាត់ទៅដើររកមែនប៉ុន្តែមុននឹងដើររកខ្ញុំឲ្យគាត់ដុតធូប9តសៃសុំជំនាងសុំព្រះភូមិហើយសុំជំនាងផ្ទះថាឲ្យធ្វើម៉េចឲ្យបានឃើញអញ្ចឹងគាត់ទៅអុជធូបហើយគាត់ទៅរកឃើញមែនឃើញហើយគាត់មកគាត់ខ្ចប់អារបស់ហ្នឹងយកមកឲ្យខ្ញុំអញ្ចឹងខ្ញុំក៏ធ្វើពិធីប្រសាទទៅខ្ញុំមានវិធីនៅក្នុងការប្រសាទរបស់ខ្ញុំអញ្ចឹងណាបាទខ្ញុំប្រសាទឲ្យអញ្ចឹងទៅហើយពេលដែលខ្ញុំប្រសាទឲ្យហើយអញ្ចឹងទៅវាមិនមែនប្រសាទភ្លាមវាដឹងភ្លាមទេប៉ុន្តែឥឡូវហ្នឹងប្តីរបស់គាត់ដែលគិតដែលថាចោតប្រកាន់គាត់ថាមានសហាយចោតថាកូនហ្នឹងមិនមែនកូនខ្លួនឯងងប់ងល់ស្រឡាញ់គេហ្នឹងណាបាទគឺត្រូវត្រឡប់មកវិញបានត្រឡប់មកវិញល្ងាចមិញគាត់ទូរស័ព្ទមកប្រាប់ថាឥឡូវហ្នឹងគឺប្តីគាត់បានត្រឡប់មកវិញហើយបាទបានត្រឡប់មកវិញប៉ុន្តែមិនទាន់អុកល្អឿនអីល្អទេខ្ញុំថាកូនឯងកុំភ័យសំខាន់ឲ្យតែបានត្រឡប់មកវិញសិនហើយចាំយើងគិតទៀតឥឡូវបានត្រឡប់មកវិញហើយបាទហើយគ្រូរបស់គេមកខាងទៀតដែលគេធ្វើដាក់ហ្នឹងអត់មានទៅនៅឯណាឆ្ងាយទេគឺនៅភ្នំពេញបាទគឺនៅភ្នំពេញហ្នឹងប៉ុន្តែគេអត់សុបាយចិត្តមួយខ្ញុំទេគេថាហេតុអីទឹកអណ្ដូងបំពេញទឹកស្ទឹងបាទទឹកអណ្ដូងក៏បំពេញទឹកស្ទឹងប៉ុន្តែទឹកអណ្ដូងវាអត់បំពេញទឹកស្ទឹងទេប៉ុន្តែខ្ញុំហ្នឹងបាទត្រូវជួយដល់កូនចៅហ្នឹងណាជួយដល់កូនចៅហ្នឹងព្រោះបើមិនជួយគ្នាត្រូវនិរិះប្រត់ប្រាហើយបើមិនជួយគ្នាត្រូវតែខាត់បងហើយខាងប្រុសហ្នឹងដែរធ្វើការផងនោះ
ហើយត្រូវស្នែត្រូវអីគេទៀតនោះអញ្ចឹងវាអាចយ៉ាងម៉េចវាអាចរិះសិតដាក់វាអាចឲ្យមនុស្សនឹងទៅជាឈួតទៅជាលេលើលែងដឹងអីហើយក៏អាចមនុស្សនឹងវាសើយទៅវាចង្រៃទៅវាអស់បុណ្យអស់ស័កអស់តួនាទីអស់អីអញ្ចឹងណាបាទអស់បុណ្យអស់ស័កអស់តួនាទីអីចឹងទៅអញ្ចឹងខ្ញុំអាណិតខ្ញុំក៏បោះឲ្យទៅប៉ុន្តែកូននៅម្ប៉ែភ្នំហ្នឹងគាត់សប្បាយចិត្តពេលដែលខ្ញុំបោះឲ្យគាត់ប៉ុន្តែអ្នកដែលគេធ្វើនោះបាទអ្នកដែលគេធ្វើគេអត់សប្បាយចិត្តទេគេនឹងមករឿងខ្ញុំអញ្ចឹងបានកាលពីមុនខ្ញុំបានប្រាប់ថាខ្ញុំមិនធ្វើស្នេហ៍មិនបោះឲ្យអ្នកណាទេកុំឲ្យវាមានរឿងឈ្លោះប្រកែកគ្នាគេធ្វើឯងបោះគេធ្វើឯងបោះប៉ុន្តែខ្ញុំនៅធីមប្រពន្ធដើមខ្ញុំនៅធីមប្រពន្ធដើមចង់ចង់ខ្ញុំត្រូវជួយខាងប្រពន្ធដើមហីអញ្ចឹងក៏ជួយទៅបាទហើយដូចជំនាន់មុនអញ្ចឹងខ្ញុំបោះឲ្យគេមួយគ្រូគេខ្លាំងណានៅខាងប្រសិទ្ធជំនាន់ហ្នឹងគឺខ្លាំងគឺលេងមកអាខែភ្លៀងអញ្ចឹងគេធ្វើឲ្យខ្ញុំហ្នឹងគេធ្វើឲ្យអន្ទះបាញ់ឆេះអាសនៈខ្ញុំហ៎បាទគេធ្វើឲ្យអន្ទះបាញ់ឆេះអាសនៈខ្ញុំជំនាន់ហ្នឹងឆេះមែនណាបាទអន្ទះបាញ់ឆេះដល់ពេលហើយខ្ញុំមិនដឹងធ្វើម៉េចអាយប្រកែកអន្ទះបាញ់ឆេះប៉ុនខ្ញុំគេមកអន្ទះបាញ់ហ្នឹងគឺចង់អន្ទះបាញ់ឲ្យត្រូវខ្ញុំប៉ុន្តែខ្ញុំមាននៅណាឆេះតែអាសនៈខ្ញុំទៅដល់ពេលហើយខ្ញុំថាខ្ជិលតវ៉ាជាមួយពួកចងកម្មគេថាពៀរងាប់ដោយកម្មចងពៀរបើគេធ្វើឲ្យយើងអន្ទះបាញ់ហើយយើងអត់អីយើងទៅខ្វល់អីហើយអញ្ចឹងខ្ញុំក៏ទៅទិញឧបករណ៍ការពារអន្ទះជំនាន់ហ្នឹងអាឧបករណ៍ការពារអន្ទះ1គីឡូ4ជ្រុងយកមកដាក់អញ្ចឹងវាធ្វើឲ្យអន្ទះបាញ់ទៀតអន្ទះបាញ់មិនត្រូវដោយសារខ្ញុំដាក់ឧបករណ៍ការពារអន្ទះហ្នឹងហើយអញ្ចឹងផ្ដាំទៅផងបាទផ្ដាំទៅផងមកចង់សាអីលេងមកតាមអន្ទះបាញ់អីមកមិនរួចទេណាបាទមកតាមអន្ទះបាញ់អីមកមិនរួចទេដោយសារអីដោយសារមានឧបករណ៍ការពារអន្ទះអ្នកឯងមកបាញ់មិនក៏បាញ់អត់ចូលដែរបើការពារអន្ទះហ្នឹងហើយឥឡូវផ្ទះខ្ញុំថ្មីនេះនៅចពោះវ័នហ្នឹងគឺគ្រឹះផ្ទះខ្ញុំដាក់សិតថ្មបាយក្រៀមអញ្ចឹងអន្ទះចូលអត់រួចទេហើយផ្ទះខ្ញុំនៅពីក្រោមស្ពានអញ្ចឹងស្ពានហ្នឹងចិនគេដាក់ឧបករណ៍ការពារអន្ទះឲ្យស្រាប់ត្មងបាទកុំឲ្យអន្ទះត្រូវស្ពានណាអញ្ចឹងវាផ្ទះខ្ញុំនៅជាប់ស្ពានហ្នឹងអត់មានអន្ទះណាមកចូលមួយខ្ញុំចុះទេបាទអញ្ចឹងកុំចង់សាកនោះបាទខ្ញុំគ្មានប្រកែកអីខ្ញុំទេប៉ុន្តែអ្នកឯងអត់អាចបញ្ជាអន្ទះឲ្យមកបាញ់ខ្ញុំបានទេហេតុអីបានបញ្ជាមិនបានដោយសារផ្ទះខ្ញុំមានឧបករណ៍ការពារអន្ទះហើយមកបាញ់ទៅចង់បាញ់តរតែងាប់ខ្លួនឯងទៅវិញទៀតក៏មិនបានផលប្រយោជន៍អីដែរអញ្ចឹងបានថាគេមកព្យាយាមរុកគួនខ្ញុំហើយខ្ញុំទទួលស្គាល់ថាខ្ញុំនឹងវាជ្រៀតជ្រែករឿងគេមែនដោយសារគេខំធ្វើស្នេហ៍ហើយឯងនឹងខំបោះអញ្ចឹងគេចងឯងស្រីគេមិនសុវ័យចិត្តប៉ុន្តែទោះបីជាយ៉ាងណាសុកចិត្តប្រឈមមុខជាមួយនឹងអ្នកទាំងអស់នោះហើយខ្ញុំក៏សុកចិត្តប្រឈមមុខទៅហើយខ្ញុំក៏ជួយអ្នកដែលខ្ញុំជួយទៅហើយខ្ញុំជឿជាក់ថាអំពើល្អរបស់ខ្ញុំសច្ចៈធម៌របស់ខ្ញុំទេវតានឹងតាមថែរក្សាខ្ញុំហើយគុណប្រពុតប្រថោប្រសងនឹងតាមថែរក្សាខ្ញុំអញ្ចឹងអត់ឲ្យខ្ញុំនឹងមកត្រូវងាប់ដោយសារពួកទុច្ចរិតនោះទេបាទដោយសារពួកទុច្ចរិតនឹងទេហើយខ្ញុំក៏មានគ្រូធំរបស់ខ្ញុំដែរខ្ញុំមានគ្រូធំរបស់ខ្ញុំមួយទៀតណាគាត់ចាំឆែករាសីឲ្យខ្ញុំរាល់ខែមួយខែគាត់ឆែកឲ្យខ្ញុំរហូតអញ្ចឹងមានរឿងអីមិនល្អមានរឿងអីត្រូវកើតអីហ្នឹងក៏មានគេមកប្រាប់គ្រូធំរបស់ខ្ញុំមកប្រាប់ខ្ញុំដែរអញ្ចឹងធ្វើអីខ្ញុំអត់បានទេហើយខ្ញុំបងប្អូនកូនក្មួយខ្ញុំទូទាយខ្ញុំ
ខ្ញុំហ្នឹងខ្ញុំប្រើតែ3ក្បួននេះគឺទី1ក្បួនហុងស៊ុយបាទបែបបុរាណបាទក្បួនមួយទៀតហៅក្បួនហោរាសាស្ត្រខ្មែរហើយក្បួនមួយទៀតទី3ចុងក្រោយនោះគេថាមានទេវតាវត្ថុស័ក្តិសិទ្ធិលោកមកជួយថែរក្សាទៅអញ្ចឹងយើងក៏ប៉កែដឹងអីចឹងទៅប៉ុន្តែខ្ញុំមកជីវិតខ្ញុំអត់ដែរទៅធ្វើស្នេហ៍ដាក់អ្នកណាទេអត់ធ្វើសោះហ្មងបាទខ្ញុំអត់ធ្វើទេប៉ុន្តែបើសិនជាអ្នកដែលជាប្រពន្ធដើមប្តីមានស្រីអីគឺខ្ញុំជួយបានហើយបើសិនជាឧបហមាថាកូនណាស្រឡាញ់គ្នាអីចឹងទៅហើយឪពុកម្ដាយបំបែកបំបាក់អីចឹងណាខ្ញុំក៏ជួយដែរខ្ញុំជួយបានច្រើនគូណាបងប្អូនណាបាទនិស្សិតណាស្រឡាញ់គ្នា 4-5 ឆ្នាំណាចុងក្រោយម៉ែឪខាងស្រីបំបែកអីណាអញ្ចឹងមកខ្ញុំជួយបានបាទហើយអ្នកខ្លះដូចថាប្តីប្រពន្ធអីចឹងរស់នៅមិនចោះសំរងអីគ្នាអញ្ចឹងណាខ្ញុំជួយបានបាទជួយហ្នឹងគឺខ្ញុំជួយមិនមែនខ្ញុំជួយហ្នឹងជួយលក្ខណៈថាអឺជួយដាក់ស្នេហ៍ណាអត់មានប្រើពាក្យដាក់ស្នេហ៍ទេពាក្យថាដាក់ស្នេហ៍បានតែមួយផ្លែទេតើអស់ស្នេហ៍នៃអីហ្នឹងនឹងវេទនាហើយប៉ុន្តែខ្ញុំជួយជួយឲ្យស្រឡាញ់គ្នាជួយឲ្យល្អល្អឿនគ្នាហើយបើប្តីមានស្រីខ្ញុំជួយហៅប្តីមកវិញណាហើយបើប្តីមិនទាន់មានស្រីទេអាហ្នឹងក៏យើងជួយដើម្បីការពារកុំឲ្យប្តីយើងមានស្រីបានដែរពីព្រោះថាក្បួនគេមានរបៀបនៅក្នុងការចងចងហ្នឹងបានថាចងចិត្តប្តីមិនឲ្យគាត់ហ្នឹងទៅមានស្រីបានទេហើយបើអ្នកខ្លះដូចថាប្តីយើងល្អយ៉ាងម៉េចក៏ដោយប្តីយើងហ្នឹងត្រឹមត្រូវយ៉ាងម៉េចក៏ដោយគេហៅថាកុំយកសាច់ទៅផ្ញើនឹងមាត់ខ្លាបាទប្តីយើងត្រឹមត្រូវយ៉ាងម៉េចក៏ដោយប៉ុន្តែបើសិនជានារីណាមួយវាចង់តោងប្តីយើងហើយគឺវាតោងបានណាវាយកបានហើយត្រូវប្តីយើងមានរូបរាងសង្ហាមានលុយច្រើនទៀតអូអាហ្នឹងអ្នកណាក៏ចង់បានដែរណាបាទអញ្ចឹងនារីមួយចំនួនឃើញប្តីយើងចង់បានហើយបាទទោះបីប្តីយើងមិនលះហេកលះហាច់មិនលលែមក៏ដោយក៏គេចង់បានប្តីយើងយកទៅដែរអញ្ចឹងកាលណាតែគេចង់បានប្តីយើងយកទៅដែរគឺយើងមានហានិភ័យណាញ៉ែម្ដងអត់អត់ទៅ2ដងអត់ទៅ3ដងអត់ទៅ4ដងទៅបាត់អញ្ចឹងបានយើងមានអ្នកណាដែលភ័យព្រួយខ្លាចប្តីមានស្រីអីយើងក៏មានគេហៅថាការការពារបានដូចគ្នាការពារកុំឲ្យប្តីមានស្រីហើយបើប្តីមានស្រីហើយក៏យើងអាចជួយត្រឡប់មកវិញដែរបាទហើយពេលខ្លះដែលថាវាពិបាកវេទនាពេកប្តីនឹងមកបងខ្ញុំលើកដៃសំពះខ្ញុំថាលោកគ្រូមហាជុំឲ្យខ្ញុំរាល់ថ្ងៃនេះបានជាខុសហើយរាល់ថ្ងៃនេះខ្ញុំអត់ចង់បោះបង់ប្រពន្ធដើមខ្ញុំចោលទេហើយខ្ញុំក៏មិនចង់បោះបង់នារីក្រោយនឹងចោលដែរព្រោះខ្ញុំស្រឡាញ់ទាំងពីរតើលោកគ្រូអាចជួយឲ្យខ្ញុំនឹងរស់នៅដោយសុខសន្តិភាពជាមួយអ្នកទាំងពីរនឹងបានដែរឬទេអញ្ចឹងបើខ្ញុំមើលទៅខ្ញុំគិតថាអើវាជ្រុលហើយស្រឡាញ់គ្នាទាំងពីរទៅខ្ញុំជួយបានទៀតខ្ញុំជួយឲ្យអ្នកទាំងពីរនឹងស្រឡាញ់គ្នាទៀតឲ្យស្រឡាញ់គ្នាឲ្យគ្រួសារនឹងមានភាពអុកលឿនឲ្យប្តីនឹងស្រឡាញ់ទាំងប្រពន្ធដើមឲ្យប្តីស្រឡាញ់ទាំងប្រពន្ធក្រោយពីព្រោះថាវាមិនដឹងទៅធ្វើម៉េចបើវាបែកគ្នាមិនបានហើយដូចថាប្រពន្ធដើមនោះមានកូន4អីចឹងទៅប្រពន្ធក្រោយក៏មានកូន4ដែរទៅធ្វើម៉េចទៅចឹងឲ្យគ្នាបោះបង់ប្រពន្ធក្រោយចោលក៏មិនកើតណាបោះបង់ប្រពន្ធក្រោយក៏មិនកើតព្រោះថានារីដែលជាប្រពន្ធក្រោយនឹងក៏ជានារីរងគ្រោះដែរបាទក៏ជានារីដែលរងគ្រោះដែរដោយសារបុរសដែលជាស្វាមីនឹងគឺគាត់នឹងទៅលួងលោមទៅស្រឡាញ់គេនឹងគាត់មិនដែរទៅប្រាប់គាត់ថាគាត់នឹងមានប្រពន្ធណាគាត់ទៅប្រាប់ទៅដូចអ្នកស្រីមួយនៅខាងជ្រោយច ਵਾ គាត់មកយំប្រាប់ខ្ញុំគាត់ពុនចុងគេមែន
គាត់ប្រពន្ធក្រោយមែនប៉ុន្តែប្តីរបស់គាត់វាខូចប្តីរបស់គាត់ហ្នឹងមានប្រពន្ធដល់ទៅ2 3អញ្ចឹងគាត់ពេលដែលមកស្រឡាញ់គាត់មកញ៉ែគាត់មកយកលិខិតលែងលះមកប្រាប់គាត់ថាណែអូនអូនឯងស្រឡាញ់បងទៅណែបងមានលិខិតលែងលះហើយអញ្ចឹងដល់ពេលគាត់ហ្នឹងឃើញលិខិតគេលែងលះត្រឹមត្រូវតាមផ្លូវច្បាប់ហើយគាត់មិនស្រឡាញ់ស្រាប់តែគាត់ស្រឡាញ់ទៅបានជ្រុលជ្រួសរស់នៅជាមួយគ្នាអីជាមួយគ្នាវាផ្ទុះរឿងអប៉ិនឹងមិនទាន់មានលែងប្រពន្ធណាវានៅមានប្រពន្ធហ្នឹងអាលិខិតលែងលះហ្នឹងវាលែងប្រពន្ធទី1នោះប៉ុន្តែឥឡូវវាជាប់ប្រពន្ធទី2វាមានប្រពន្ធទី2ទៀតអញ្ចឹងមកយកគាត់ដែលជានារីប្រពន្ធទី3ហ្នឹងហើយមកប្រាប់គាត់ថាគាត់នឹងយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងណាបងប្អូនណាអញ្ចឹងអារឿងទាំងអស់ហ្នឹងហើយពេលខ្លះបរោះហ្នឹងវាក្បាលខូចវាខូចបាទវាខូចហ្នឹងបានថាវាខូចយ៉ាងម៉េចគឺខូចมันមើលប្រពន្ធបែរថាខ្លួនឯងមានប្រពន្ធហើយទៅលួងលោមកូនកំមុំគេដែលមានព្រមចារីក្នុងទៀតនោះបាទហើយមនុស្សប្រុសខូចវាកលិចកលុចហ្នឹងហើយដល់ពេលអញ្ចឹងទៅយើងទៅបំបែកមិនកើតបើសិតទៅជាជនរងគ្រោះទាំងអស់គ្នាហ្នឹងឧទាហរណ៍ថាខ្ញុំហ្នឹងឧទាហរណ៍ណាមិនមែនខ្ញុំទេណាបងប្អូនណាឧទាហរណ៍ឧទាហរណ៍ថាខ្ញុំហ្នឹងទៅស្រឡាញ់កូនកំមុំគេមួយអញ្ចឹងខ្ញុំទៅញ៉ែកូនគេហ្នឹងហើយខ្ញុំប្រាប់ថាខ្ញុំពោះម៉ាយទេរាល់ថ្ងៃហ្នឹងខ្ញុំមិនមែនជាអ្នកកំឡោះអីទេប៉ុន្តែអ្នកឯងស្រឡាញ់ខ្ញុំអត់ខ្ញុំបានលែងលះប្រពន្ធខ្ញុំដាច់ហើយអញ្ចឹងខ្ញុំក៏យកលិខិតក្រដាស់លែងលះហ្នឹងទៅឲ្យមើលហើយយើងស្មានតែគេលែងលះដាច់យើងក៏ព្រមយកទៅដល់ពេលយកហើយមានតែលែងលះដាច់ណាគាត់ពងមានប្រពន្ធមួយទៀតហើយយើងដកខ្លួនមិនរួចបើយើងជន់រងគ្រោះដែរដោយសារគាត់ហ្នឹងគាត់លែងលះតែប្រពន្ធទី1គាត់លែងដាច់ទី1ប៉ុន្តែនៅទី2នេះអាហ្នឹងយកលិខិតទី1ហ្នឹងមកបន្លំភ្នែកអាលិខិតទី2ហ្នឹងបាទអាទី3ហ្នឹងឯងអញ្ចឹងវារងគ្រោះទាំងអស់គ្នាអញ្ចឹងខ្ញុំទៅបំបែកគេមិនកើតអញ្ចឹងក៏ជួយឲ្យរស់នៅមួយគ្នាដោយសុខដុមរមនាទៅណាគេរស់តាមបែបគេយើងរស់តាមបែបយើងទៅណារស់នៅដោយសន្តិភាពមួយគ្នាទៅអញ្ចឹងទៅក៏រស់នៅល្អទៅខ្ញុំក៏ជួយបានអញ្ចឹងទៀតណាជួយគេបានច្រើនដែរពាក់ព័ន្ធជាមួយនឹងរឿងអស់ហ្នឹងអញ្ចឹងបងប្អូនខ្ញុំមិនដឹងធ្វើម៉េចទេបើពិបាកដែរបាទហើយខ្ញុំសូមជំរាបជូនថារឿងស្នេហ៍ស្នូកហ្នឹងបងប្អូនគឺវាមិនស្រួលទេធម្មតានោះប៉ុន្តែយើងអាចការពារបានណាការពារមិនឲ្យប្តីមានស្រីយើងការពារបានតើគេមានរបៀបគេកែបាទហើយបងប្អូនកូនក្មួយលោកអ្នកបើសិនជាថាចង់ចងចិត្តប្តីកុំឲ្យប្តីមានស្រីអីចឹងណាប្តីអាការៈប្លែកអីហ្នឹងលោកអ្នកអាចជាវជាកមួនស្នេហ៍ជាវជាកមួនស្នេហ៍ណាយើងមានជាកមួនស្នេហ៍ស័ក្តិសិទ្ធបាទយើងមានជាកមួនស្នេហ៍បងប្អូនអាចយកកមួនស្នេហ៍ហ្នឹងយកទៅលាបបានណាបាទយកកមួនស្នេហ៍ហ្នឹងទៅលាបបានអញ្ចឹងកមួនស្នេហ៍ហ្នឹងប្រកែស័ក្តិសិទ្ធណាបងប្អូនណាបាទលោកអ្នកគ្រាន់តែយកកមួនហ្នឹងទៅលាបទៅបាទប្តីយើងស្រឡាញ់យើងវិញអីយើងវិញអញ្ចឹងណាហើយនារីមួយចំនួនដែលគាត់ធ្វើការពេលរាត្រីអីក៏អាចយកកមួនស្នេហ៍ទៅលាបដែរដើម្បីបានលុយធីបដើម្បីបានអីច្រើនអញ្ចឹងណាបាទហើយមិនត្រឹមតែកមួនស្នេហ៍យើងមានជាទឹកអប់គូស្នេហ៍ទៀតអញ្ចឹងទឹកអបគូស្នេហ៍ហ្នឹងក៏លោកអ្នកអាចជាវយកទៅបាញ់បានដែរទឹកអបគូស្នេហ៍ហ្នឹងបានថាមួយបាញ់ឲ្យប្តីមួយទុកខ្លួនឯងអញ្ចឹងអាទុកប្តីហ្នឹងបាញ់យើងបានគេហៅថាដាក់មេអឋានចូលគ្នាពីរអញ្ចឹងកាលណាតែមួយនៅប្តីមួយនៅប្រពន្ធកាលណាប្តីបាញ់និកប្រពន្ធបាញ់និកប្តីអញ្ចឹងអ្នកទាំងពីរហ្នឹងអត់អាចមានការបែកប្រឆាបានទេអាហ្នឹងគឺជាវិធីសាស្ត្រមួយនៅក្នុងការការពារណាអញ្ចឹងលោកអ្នកអាចជាវជាកមួននឹងទៅហើយលោកអ្នកអាចជាវជាទឹកអបគូស្នេហ៍នឹងយកទៅក៏បានរីកចម្រើនជោគជ័យមកវិញដែរបាទស្រឡាញ់គ្នារហូតអញ្ចឹងទៅហើយបើសិនជាលោកអ្នកថាលោកគ្រូប្តីខ្ញុំសង្ហាណា
គាត់ធ្វើការធំគាត់មានប្រាក់ខែច្រើនខ្ញុំខ្លាចគាត់មានស្រីខ្ញុំខ្លាចគាត់ក្បត់ខ្ញុំអីអញ្ចឹងទៅយើងអាចយកថ្ងៃខែឆ្នាំកំណើតយកអីមកយើងមកអង្គុយធ្វើកិច្ចធ្វើពិធីបើកពន្លឺចងអ្នកទាំងពីរនឹងឲ្យស្រឡាញ់គ្នារហូតអញ្ចឹងក៏បានដែរគេមានក្បួនរបស់គេណាក្បួនមុនអាគមដូនតាខ្មែររបស់យើងណាមានមកបាទអញ្ចឹងសូមជម្រាបជូនប៉ុណ្ណឹងហើយលោកអ្នកដែលកំពុងតាមដានទស្សនានឹងថាបើមានបើយើងមានបញ្ហាដូចជាប្តីយើងមានស្រីដូចជាប្តីយើងមិនសូវរាក់ទាក់មិនសូវខ្វល់មួយយើងអីហ្នឹងគឺយើងអាចយកក្រមួនស្នែងយកទៅលាបអញ្ចឹងទៅឬមួយក៏អាចយកទឹកអប់ញីឈ្មោលយកទៅជាវទឹកអប់ញីឈ្មោលយកទៅទៅក៏នឹងបានល្អបានលាបបានសំណាងបានសុខមកវិញដែរបាទអញ្ចឹងបងប្អូនចង់បានបងប្អូនឆាតជុលភេកសួរនាំទៅណាបាទរឿងស្នែងរឿងស្នូកនឹងស្រឡាញ់គ្នាទៅកុំបែកកុំបាក់គ្នាអញ្ចឹងអរគុណណាតាមពិតទៅប្រធានបទយើងនៅក្នុងថ្ងៃនេះគឺយើងនិយាយពីរាសីប្រចាំថ្ងៃស្អែកទេបាទនិយាយពីរាសីប្រចាំថ្ងៃស្អែកទេប៉ុន្តែបងប្អូនកូនក្មួយនឹកឃើញរឿងស្នែងហ្នឹងក៏យកមកនិយាយតិចទៅប៉ុន្តែមិនចង់និយាយអីប្រមាណទេបាទមិនចង់និយាយអីប្រមាណទេប៉ុន្តែក៏សុំនិយាយបន្តិចទៅបងប្អូនណាបាទកុំឲ្យបងប្អូនកូនក្មួយលោកគិតថាខ្ញុំនឹងនិយាយខុសប្រធានបទអីទៀតដូចម្សិលមិញអញ្ចឹងកូនមួយគាត់ខមមិនថាលោកឪមិនព្រមទូទាយឲ្យហើយតើឡើងតែនិយាយរឿងអីច្រើនបាទឥឡូវអត់មានកូនចៅខមមិនទេដោយសារខ្លាចលោកគ្រូផ្ទុះសេទៀតបាទពេលខ្លះលោកគ្រូហត់នឿយច្រើនអីអញ្ចឹងហើយចង់ព្យាយាមមកឡាយជូនអីអញ្ចឹងទៅពេលខ្លះកូនចៅថាមកវាប៉ះអារម្មណ៍ដែរថាចិត្តនឹងវាចង់និយាយឲ្យកូនចៅស្ដាប់ទៅសំាយចិត្តរីករាយហើយក៏មានការយល់ដឹងនៅរឿងរ៉ាវមួយចំនួនអីចឹងណាបាទហើយចឹងកាលណាតែយើងព្យាយាមនិយាយទៅលេងស្រាប់គាត់ដាក់មកក៏ដឹងនឹងនិយាយអីច្រើនទៀតនិយាយរឿងទួសទាយខែឆ្នាំមកហើយៗទៅចាអាចិត្តដែលយើងតាំងចិត្តថានិយាយឲ្យគេស្ដាប់ឲ្យគេល្អហើយនឹងដល់គេថាអញ្ចឹងយើងដូចឆេះដូចថាក្តៅក្រហាយហ្មងណាបាទក្តៅក្រហាយតែក្តៅអត់ទប់ទេបាទមនុស្សខ្ញុំតែក្តៅខ្ញុំអត់ទប់ទេទៅសិនហើយបាទទៅហើយប៉ុន្តែបើសិនជាអ្នកណាក្តៅទប់អានឹងខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំតែក្តៅហើយដាក់ឲ្យប្រើតែប្រើហើយហើយមិនមែនទប់នៅក្នុងចិត្តឲ្យខ្ញុំខ្លាចទៅជាអ្នកកើតជំងឺឆ្កួតទៅទៀតទេបាទអត់មានខួរក្បាលណាតែគិតទេតែឃើញខមមិនមកផ្លាច់ដាក់ឯងតែដាក់ឲ្យហើយហើយមែនទេចរិតខ្ញុំគឺអញ្ចឹងខ្ញុំមិនចេះលាក់ពុតលាក់ពំនួយទេកុំដែលចេះចង់បានស្អីបោះពីណាដែរកាលណាតែមានរឿងអវិជ្ជមាននៅក្នុងខ្លួនគឺយើងនឹងមិនទទួលបានលៀបជ័យល្អទេអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវលាងសូវចេញគ្រប់គ្នាដើម្បីឲ្យអស់សូវហើយយក9បើកទ្វារទទួលយើងបើកសក្ការៈថ្មីយើងរកស៊ីមានបានយើងជោគជ័យយើងរីកចម្រើនយើងកើតទុកដល់កម្រិតណាអញ្ចឹងបន្តទៅមុខទៀតអានឹងវាលំបាកខ្លាំងជាងនឹងទៀតវាលំបាកខ្លាំងជាងនឹងទៀតវាវេទនាច្រើនជាងនឹងទៀតគុណនឹង2គុណនឹង3ហ៎បាទប្រវាក់វេទនាច្រើនជាងនឹងគុណនឹង2គុណនឹង3ហ៎មិនមែនគុណនឹង1ទេណាគុណនឹង2គុណ3ឥឡូវបាក់ប៉ុណ្្នឹងហើយអោលុយសងធនាគារអត់បានផងឥឡូវខ្វល់ចិត្តប៉ុណ្្នឹងហើយអោលុយឲ្យកូនរៀនអត់បានផងណាឥឡូវសុកចិត្តនេះដោះកវលពីតិចកូនណា2ហ៊ុន3ហ៊ុនយកទៅលក់ដើម្បីយកមកទិញអង្ករស៊ីឥឡូវសុកចិត្តឲ្យកូនឈប់រៀនណាដោយសារអត់មានលុយឲ្យកូនរៀនបន្តទៀតណាវិបត្តិធនធ្ងរមែនតើណាបាទវិបត្តិធនធ្ងរណាអញ្ចឹងសួរថាតើយើងនឹងត្រូវធ្វើយ៉ាងម៉េចទៀតចម្លើយឆ្លើយថាអត់អាចអស់បលាយចាំបានទេអញ្ចឹងត្រូវលាងសើចេញឲ្យអស់សើចឲ្យអស់ចង្អាយគ្រប់គ្នាទៅបានឲ្យវាមានបានឲ្យវារស់ស៊ីកាក់កប
ើយបើយើងបានលៀងសោយខ្ញុំហ៊ានការ៉ង់ទីតានីអះអាងថាយ៉ាងយូរ3ឆ្នាំយើងនឹងបានជោគជ័យយើងនឹងអាចរកស៊ីមានបានខ្លាំងផ្ទុះដូចភ្នំអញ្ចឹងប៉ុន្តែបើយើងអត់បានលៀងសោយចេញទេគេថាយើងមានយើងអាចរីកចម្រើនទៅបានប៉ុន្តែសុំពេល3ឆ្នាំពីពួកយុគ9ហ្នឹងគេថារយៈពេល3ឆ្នាំបានគេឲ្យយើងនឹងរកស៊ីឡើងដោយសារ3ឆ្នាំពី2024ដល់2027ហ្នឹងគឺគេទៀមទាឲ្យយើងហ្នឹងបាទទៀមទាឲ្យយើងហ្នឹងត្រូវតែយ៉ាងម៉េចដុសខាត់សម្អាតនៅរឿងអវិជ្ជមានឲ្យអស់អញ្ចឹងសម្អាតតាមបែបធម្មជាតិ3ឆ្នាំក្រោយពី3ឆ្នាំហើយបានយើងចាប់ផ្ដើមពី0ទៅ1 2 3 4 5 6 7ទៅប៉ុន្តែបើយើងបានលៀងសោយឥឡូវហើយគឺយើងចាប់ផ្ដើមទៅពីលេខ1ទៅតម្រាប់ដល់3ឆ្នាំយើងជោគជ័យយើងរីកចម្រើនយើងកាក់កបហើយអញ្ចឹងអ្នកដែលមិនទាន់លៀងសោយហ្នឹងគឺគាត់ទើបចាប់ផ្ដើមកាក់កបទើបចាប់ផ្ដើមដំណើរការទៅមុខយើងដើរលឿនជាងបាត់ហើយបើនិយាយពីផ្លែឈើយើងបានផ្លែស៊ីបាត់ហើយគឺទើបដាំហ្នឹងបាទវារឿងបែបហ្នឹងណាបងប្អូនណាបាទហើយបងប្អូនមិនជឿខ្ញុំទេចាំសាកមើលទៅចាំអ៊ុតមើលទៅថាតើវាទៅមុខវាយ៉ាងម៉េចប៉ុន្តែដូចខ្ញុំបានជំរាបជូនហើយជំរាបជូនទៀតខ្ញុំថារឿងអីផ្សេងយើងសាកមើលបានយើងអ៊ុតមើលបានប៉ុន្តែអារឿងមួយនេះគឺมันអាចសាកมันអាចអ៊ុតបានទេបាទมันអាចសាកมันអាចអ៊ុតបានទេហេតុអីបានมันអាចសាកมันអាចអ៊ុតបានពួកអ៊ុតទៅវាក្រពួកអ៊ុតទៅវាលំបាកពួកអ៊ុតទៅវាកើតទុកអញ្ចឹងកាលណាតែអ៊ុតទៅលំបាកអ៊ុតទៅក្រអ៊ុតទៅកើតទុកបងប្អូនទ្រាំទទួលទេយើងឥឡូវថើកែឡានយើងឥឡូវថើកែផ្ទះជួលយើងឥឡូវថើកែរីសតយើងឥឡូវថើកែផ្សារស្រាប់តែយើងចង់សាកមួយលោកគ្រូមហាជុំលេងស្រាប់តែចង់ឆ្នាំទៅយើងពិបាកយើងកើតទុកយើងវេទនាយើងក្រទៅហើយបានអ្នកណាមួយគេមកជួយសងយើងកូនយើងនៅរៀនសាលាថ្លៃបាទមួយឆ្នាំរៀនសិតរាប់ពាន់ដុល្លាររៀនសាលាថ្លៃឡានដែលជិះរាល់ថ្ងៃហ្នឹងគឺបង់រំលោះគេទេឡានទំនើបហ្នឹងបាទផ្ទះដែលនៅរាល់ថ្ងៃវីឡាស្កឹមស្កៃហ្នឹងក៏បង់រំលោះគេដែរអីហើយបើឡើងទៅចង់ឈ្នះគ្រូមហាជុំមិនហ៊ានចំណាយនៅថវិកាបន្តិចបន្តួចហ្នឹងមកលៀងសើចចេញពេលដែលធ្លាក់ខ្លួនក្រទៅបានលុយណាល្អមើលណាអីធ្លាប់តែនៅផ្ទះធំតំណងខ្ពស់ហ្នឹងដូរមកនៅផ្ទះជួល4ម៉ែត្រ4ជ្រុងហ្នឹងហើយល្អមើលណាស់អីកូនដែលរៀនសាលាថ្លៃសិតទៅលំដាប់អន្តរជាតិមកឆ្នាំរាប់ម៉ឺនរាប់ពាន់ប្រែមករៀននៅសាលាថោកថោកឬមួយអត់មានលុយឲ្យកូនរៀនតែយើងអាចទទួលយកបានឯអត់ចម្លើយឆ្លើយថាគេមិនដែលរស់ស៊ីពីមានមកក្រទេគេរស់ស៊ីពីក្រទៅមានអញ្ចឹងពេលខ្លះយើងអាចកលាប់ចាក់ណាយើងអាចធ្លាក់ខ្លួនណាហើយបើមិនជឿយើងមើលក្នុង Facebook ទៅបាទអ្នកដែលទទួលបានជោគជ័យមួយចំនួនហ្នឹងចាប់ផ្ដើមបរាជ័យទៅវិញបំដាបណាបងប្អូនណាអញ្ចឹងយើងសុំកុំឲ្យរឿងទាំងអស់ហ្នឹងវាធ្លាក់មកលើខ្លួនយើងអញ្ចឹងបងប្អូនគិតសភាពមើលថាតើការលៀងសើចនេះវាត្រូវចំណាយថវិកាអស់ប្រមាណវាអស់ដែរប៉ុន្តែអស់មិនបានលោកអ្នកទៅផឹកកាហ្វេ2កែវប៉ុណ្ណឹងវាអស់ដែរអស់មិនស្មើលោកអ្នកទៅជុលកៅផងហ្នឹងលោកអ្នកជុលកៅម្ដងលោកអ្នកចំណាយអស់ច្រើនណាស់ណាស្រាប់មកកេះពីរកេះសាច់ខ្លែមអីណាហើយអត់មានបានផលអីទេបានតែមកផឹកហើយហ្នឹងដេកលក់ទៅបំបត្តិទុកហ្នឹងហើយបន្សល់ទុកនៅជំងឺហ្នឹងហើយវាអាចនាំទុកទោសអន្តរាយដល់គ្រួសារទៀតទុកទោសអន្តរាយដល់គ្រួសារហ្នឹងផឹកសង្វឹងទៅជុលការ៉ាអូខេភ្លេចប្រើស្រោមអនាម័យឆ្លងមេរោគដល់ប្រពន្ធកូននៅផ្ទះឬមួយសង្វឹងខ្លាំងមកផ្ទះជីឡានទៅវាបុកគល់ឈើទៅវាខូចខាតឡានវាខាតលុយហើយវាអាចខ្លួនឯងនឹងពិការអាចខ្លួនឯងឈឺហើយវាមិនងាប់ភ្លាមទេគេយកទៅពេទ្យអស់លុយទៅទៀតចឹងបានថាយើងចំណាយទិញទួចទៅហើយកុំចាំណាអ្នកខ្លះថាអូយលោកគ្រូខ្ញុំចាំសួរបងខ្ញុំសិនលោកគ្រូខ្ញុំចាំសួរខ្ញុំសួរប្តីខ្ញុំសិនអត់ទេផ្ដើមចេញពីខ្លួនយើងទៅណា
ប្តីក៏ដោយអ្នកណាក៏ដោយរូបផ្សេងគ្នាទេអញ្ចឹងបើឡែងតែសួរប្តីហ្នឹងឥឡូវមិនទៅអញ្ចឹងយើងត្រូវលៀងសោយឲ្យហើយដើម្បីយើងទទួលបាននៅលៀបជ័យមកវិញយើងមិនមែនទៅចាំសួរប្តីសិនសួរបងសិនណាដល់ពេលគេក្រហ្នឹងយើងក្រហ្នឹងគេមកក្រជាមួយយើងអីបាទប្តីយើងក៏អញ្ចឹងដែរបើយើងមិនលៀងសោយអស់ចង្អាយអស់ទុកទេនិយាយមានផៅវើណាមានទឹកមាត់ណាទៅនិយាយជាមួយគេស្មានតែប្តីនឹងវាស្ដាប់យើងអីចម្លើយឆោយថាវាមិនស្ដាប់យើងទេបាទអញ្ចឹងបានញឹមទៀមទៀតបងប្អូនលៀងសោយចេញទៅហើយបើចង់ដឹងថាអូលៀងសោយនឹងយ៉ាងម៉េចអីយ៉ាងម៉េចចូលក្នុងភេកគ្រូមហាជុំសួរនាំទៅណាបាទអញ្ចឹងអរគុណច្រើនកូនចៅទាំងអស់គ្នាខ្ញុំសូមជម្រាបលាលោកអ្នកជូនពរហេងហេងកាក់កបណាកាក់កបរីកចម្រើន Goodbye see you បាទ